សួស្តីប្រិមិត្តនៅពេលនេះសូមលោកអ្នកសម្រាប់បន្តិចសិនហើយផ្ចង់ចិត្តជាមួយនឹងបណ្ឌិតហារ៉ូសេឡាក្រោមវិចារណកថាខ្លីស្តីអំពីគោលការណ៍នៃជីវិតរស់នៅប្រចាំថ្ងៃដែលប្រែសម្រួលសំឡេងជាភាសាខ្មែរដោយលោកមករាសូមស្វាគមន៍លោកអ្នកមកកាន់នីតិគោលការណ៍ជីវិតរស់នៅប្រចាំថ្ងៃក្រោមប្រធានបទអ្នកជាបេសកជនម្នាក់ដែលមានជាប់បេសកកម្មមួយព្រះគម្ពីរអេសាយជំពូក6ខ8បន្ទាប់មកខ្ញុំលើប្រសូសៀងរបស់ព្រះអម្ចាស់មានព្រះបន្ទូលមកថាតើយើងនឹងចាត់អ្នកណាឲ្យទៅតើអ្នកណានឹងទៅឲ្យយើងខ្ញុំទូលឆ្លើយថាទូបង្គំនៅឯណេះហើយសូមចាត់ទូបង្គំទៅចុះព្រះគម្ពីរអេសាយជំពូក6ខ8ព្រះមនស្សស្ដាប់ជាទីមេត្រីនៅពេលដែលព្រះជាម្ចាស់បានត្រាស់ហៅលោកយេរេមៀឲ្យក្លាយជាអ្នកនាំពាក្យយុវជនម្នាក់នេះមានវ័យប្រហែលជា20ឆ្នាំបាននិយាយថាអោព្រះអម្ចាស់យេហូវ៉ាអើយមើលទូបង្គំគ្មានវោហារអធិប្បាយទេត្បិតទូបង្គំជាមនុស្សក្មេងសុទ្ធពេលឮបែបនេះព្រះមានបន្ទូលថាយេរេមៀយើងសោកស្ដាយណាស់ដែលឯងបដិសេធសំណើយើងឯងបានធ្វើខុសធំណាស់តើទ្រង់បានធ្វើបែបនេះឬអត់ទេទ្រង់មិនបានធ្វើបែបនេះឡើយប៉ុន្តែព្រះជាម្ចាស់បានលូកព្រះហស្តទៅពាល់មាត់របស់គាត់ហើយប្រទានដល់គាត់នៅសារដែលទ្រង់ចង់ឲ្យគាត់នាំទៅនៅពេលដែលព្រះជាម្ចាស់បានត្រាស់ហៅលោកម៉ូសេឲ្យនាំសាររបស់ទ្រង់លោកម៉ូសេបានឆ្លើយតបដោយមានលេសជាច្រើនដូចជាគាត់មិនសូវពូកែខាងវោហារសាបគាត់និយាយត្រដិតនិងបងប្រុសរបស់គាត់ឈ្មោះអឺរ៉ុនមានលក្ខណៈសម្បត្តិល្អប្រសើរជាងគាត់ប៉ុន្តែព្រះជាម្ចាស់មិនមែនជាព្រះដែលងាយបញ្ចុះបញ្ចោលឡើយបើទ្រង់ចង់ធ្វើអ្វីម្យ៉ាងហើយទ្រង់នឹងធ្វើវាឲ្យទាល់តែបានទ្រង់មិនមែនកំពុងតែស្វែងរកអ្នកលក់ដែលពូកែប្រូឡើយប៉ុន្តែទ្រង់ស្វែងរកបុរសនិងស្ត្រីដែលមានចិត្តទៀងត្រង់និងគួរឲ្យទុកចិត្តដើម្បីប្រាប់មនុស្សនៅចំនួនរបស់យើងអំពីអ្វីដែលព្រះជាម្ចាស់ប្រាប់ពួកគេនៅក្នុងបទគម្ពីរដែលយើងស្គាល់ក្នុងព្រះគម្ពីរអេសាយជំពូក6យុវជនម្នាក់បានជួបជាមួយនឹងស្រីល្អរបស់ព្រះជាម្ចាស់នៅពេលដែលលោកអេសាយបានឃើញស្រីល្អរបស់ព្រះជាម្ចាស់គាត់បានស្រែកឡើងថាវោហើយខ្ញុំត្រូវវិនិច្ឆ័យជាពិតត្បិតខ្ញុំជាមនុស្សដែលមានបបោមាត់មិនស្អាតហើយខ្ញុំនៅកណ្ដាលបណ្ដាមនុស្សដែលមានបបោមាត់មិនស្អាតដែរពីព្រោះភ្នែកខ្ញុំបានឃើញមហាក្សត្រគឺជាព្រះយេហូវ៉ានៃពួកពលបរិវារក្នុងព្រះគម្ពីរអេសាយជំពូក6ខ5បន្ទាប់មកព្រះជាម្ចាស់បានបញ្ជូនសត្វនៃឋានសួគ៌ទាំងគៀបរងើកភ្លើងពីអាសនៈនៃឋានសួគ៌ហើយមកប៉ះមាត់របស់គាត់បន្ទាប់មកព្រះជាម្ចាស់បានសួរថាតើយើងនឹងចាត់អ្នកណាឲ្យទៅតើអ្នកណានឹងទៅឲ្យយើងហើយគាត់បានទូលឆ្លើយថាទូបង្គំនៅឯនេះហើយសូមចាត់ទូបង្គំទៅចុះព្រៃមនអ្នកស្ដាប់ជាទីស្រឡាញ់លោកអ្នកប្រហែលជាមិនធ្លាប់ឮប្រសូសសៀងរបស់ទ្រង់ដោយផ្ទាល់ឡើយប៉ុន្តែលោកអ្នកនៅតែអាចឮអេកូនៃសំណួរថាតើយើងនឹងចាត់អ្នកណាឲ្យទៅតើអ្នកណានឹងទៅឲ្យយើងទោះបីជាពិភពលោកនាសតវត្សទី21នេះបានផ្លាស់ប្ដូរយ៉ាងសម្បើមក៏ដោយប៉ុន្តែការពិតនោះគឺថាព្រះជាម្ចាស់នៅតែធ្វើការតាមរយៈបុគ្គលសាមញ្ញសាមញ្ញធម្មតាដើម្បីនាំសាររបស់ទ្រង់ទៅប្រាប់ឲ្យគេដឹងហើយអ្វីដែលចម្លែកអំពីការនេះដែលកើតឡើងដដែលនោះគឺថាព្រះជាម្ចាស់ជ្រើសរើសបេក្ខជនដែលមិនទំនងថាជោគជ័យដើម្បីនាំសាររបស់ទ្រង់ទៅវិញខ្ញុំចង់សួរថាតើបរិយាសារនោះជាអ្វីទៅតើសេចក្តីបង្គាប់អ្វីដែលព្រះជាម្ចាស់បានចាត់ឲ្យអ្នកនាំទៅមានរឿងមួយដែលច្បាស់មុនពេលព្រះយេស៊ូវបានយាងឡើងទៅលើភ្នំដើមអូលីវហើយយាងឡើងទៅស្ថានសួគ៌ទ្រង់បានប្រទានបទបញ្ជាមួយទៅកាន់អ្នកដើរតាមទ្រង់គឺថាចូលចេញទៅ
ក្នុងពិភពលោកហើយប្រកាសដំណឹងល្អទៅមនុស្សគ្រប់គ្នាមហាបេសកកម្មប៉ុន្តែនៅក្នុងករណីភាគច្រើនវាคล้ายជាមហាបំភ្លេចចោលទៅវិញតើវាត្រឹមត្រូវដែរឬទេខ្ញុំពិតជាភ្ញាក់ផ្អើលចំពោះភាពប្រញាប់ប្រញាល់និងភាពក្លាហានរបស់មនុស្សខ្លះដែលបាននាំសារដ៏មុតមមទាំងសន្យាអំពីភាពជោគជ័យទ្រព្យសម្បត្តិនិងការឡើងឋានន្តរស័ក្តិក្នុងពេលដូចគ្នាខ្ញុំក៏រន្ធត់ចិត្តផងដែរចំពោះភាពអៀនប្រៀនឬភាពអៀនខ្មាស់របស់គ្រីស្ទបរិស័ទភាគច្រើនដោយខ្លាចក្នុងការលើកឡើងអំពីព្រះនាមរបស់ព្រះយេស៊ូវគ្រីស្ទដោយសារតែគេបារម្ភថាអ្នកដទៃនឹងចាត់ទុកថាគេជាអ្នកជឿជ្រុលនិយមឬគិតថាទង្វើរបស់គេជាអ្នកវង្វេងសាសនាជាដើមវាជាការសំខាន់ដែលលោកអ្នកត្រូវបញ្ជូនសារនៅក្នុងរបៀបណាមួយដើម្បីឲ្យភូមិសង្កាត់ការិយាល័យធ្វើការក្រុមគ្រួសារនិងទីក្រុងរបស់អ្នកដឹងថាព្រះជាម្ចាស់ពិតជាយកចិត្តទុកដាក់ចំពោះជីវិតរបស់យើងឲ្យគេដឹងថាទ្រង់បានចាត់ព្រះបុត្រាទ្រង់មកកាន់ផែនដីដោយលះបង់ប្រជជនទ្រង់ដើម្បីនាំយើងត្រឡប់ទៅឋានសួគ៌ឲ្យគេដឹងថាមានការអត់ទោសសម្រាប់អំពើបាបនិងភាពបរាជ័យរបស់យើងនិងឲ្យគេដឹងថាទ្រង់ជាជំនួយសម្រាប់ភាពអស់សង្ឃឹមរបស់គេនេះហើយគឺជាដំណឹងល្អការពិតនោះគឺថាអ្នកជាបេសកជនម្នាក់ដែលមានបេសកកម្មចែកចាយដំណឹងល្អនៃព្រះគ្រីស្ទសូមចាំអំពីសំណួររបស់ព្រះជាម្ចាស់ទៅកាន់លោកអេសាយតើយើងនឹងចាត់អ្នកណាឲ្យទៅតើអ្នកណានឹងទៅឲ្យយើងភាគច្រើនវាមិនតម្រូវឲ្យយើងត្រូវធ្វើដំណើរឆ្ងាយពីគ្រួសារចម្ងាយរាប់ម៉ឺនគីឡូម៉ែត្រឡើយគឺយើងគ្រាន់តែឆ្លងផ្លូវឬឆ្លងពីផ្ទះមួយទៅផ្ទះមួយដើម្បីប្រាប់គេអំពីដំណឹងល្អរបស់ព្រះយេស៊ូវគ្រីស្ទប៉ុណ្ណោះហើយនៅពេលដែលអ្នកដឹងថាព្រះវត្តមានរបស់ទ្រង់គង់នៅជាមួយអ្នកនោះវានឹងមិនពិបាកឡើយក្នុងការឆ្លើយតបថាទូបង្គំនៅឯណេះព្រះអម្ចាស់សូមបញ្ជូនទូបង្គំចុះហើយរឿងដ៏អស្ចារ្យកើតឡើងគឺនៅពេលដែលអ្នកដឹងថាព្រះជាម្ចាស់ធ្វើការតាមរយៈអ្នកដើម្បីសម្រេចគោលបំណងនិងប្រហារតីរបស់ទ្រង់វានៅតែជាការពិតដដែលនាពេលសពថ្ងៃដូចជានៅសម័យលោកម៉ូសេកាលជាច្រើនឆ្នាំមុនចឹងដែរសូមអគុណសូមព្រះប្រទានពរលោកអ្នកអាចអានបន្ថែមនៅក្នុងព្រះគម្ពីរអេសាយជំពូក6ពីខ1ដល់ខទី10អំបញ្ញមិញនេះប្រិយមិត្តទើបតែបានស្ដាប់និងលើកទឹកចិត្តពីបណ្ឌិតហារ៉ូសេឡាប្រែសម្រួលសំឡេងជាភាសាខ្មែរដោយលោកមករាបើសិនលោកអ្នកចង់ស្វែងរកធនធានផ្សេងទៀតក៏សូមចូលទៅកាន់គេហទំព័រ www.guidelines.org ហើយយើងខ្ញុំក៏ចង់លើពីប្រិយមិត្តផងដែរដោយគ្រាន់តែផ្ញើអ៊ីមែលតាមអាសយដ្ឋាន info@guidelines.org